ចំពោះស្វ័យគុណនៃចំនួន complex គឺអត់ស្មុគស្មាញទេដោយសារតែយើងស្គាល់រូបមន្តផលគុណឲ្យមែនអត់រូបមន្តផលគុណរបស់យើងគឺចេញមក z អង z ដឺស្មើឲ្យ a អង a ដឺគុណឲ្យកូសណែនឹងផលបូកមែនអត់ផលបូកនៃ phi បូក e sin ផលបូក phi អញ្ចឹងបើសិនជាយើងចង់បានផលគុណអញ្ចឹងវាឥឡូវយើងចេះយើងបាន z អងក្រេអញ្ចឹងវាមិនស្មើឲ្យ z អងគុណឲ្យ z អងអញ្ចឹងមានន័យថា a អង a ដឺហ្នឹងវាមិនខ្លាយជា a អងគុណឲ្យ a អងអូខេគុណឲ្យកូសនៃ phi អងបូក phi អងបូក e sin phi អងបូក phi អងអូខេអញ្ចឹង z អងក្រេវាមិនស្មើឲ្យ a អងគុណ a អង a អងក្រេហើយកូសនៃ phi អងបូក phi អងវាមាន2 phi អងបូក e sin 2 phi អងចឹងឡើយយើងមកសង្កេតមើលថាពេលដែលស្វ័យគុណយើងណាពេលដែល n ស្មើ2អញ្ចឹងស្វ័យគុណយើងស្មើ2តើស្អីខ្លះចេញចម្លើយ2អញ្ចឹង a ហ្នឹងយើងយកស្វ័យគុណ2ហើយមេគុណខាងមុខ phi គឺលេខ2អញ្ចឹងយើងទាញបានថាម៉េចយើងទាញបានថា z ស្វ័យគុណ n ស្មើឲ្យ a ស្វ័យគុណ n កតាឲ្យកូសនៃសំទោសកូសនៃ n phi បូក e sin n phi អូខេអញ្ចឹងចំពោះរឹសម្ដងមិញស្វ័យគុណណាឥឡូវយើងបានរឹសអញ្ចឹងរឹសអត់មានអីពិបាកទេឧបមាថាយើងមានរឹសទី2អូខេរឹសទី n ចុះរឹសទី n នៃ z ស្មើឲ្យ z ស្វ័យគុណ1លើ n ប៉ុណ្ណឹងអញ្ចឹងមានន័យថាម៉េចមានន័យថារឹសទី n នៃ z ស្មើឲ្យយើងយក1លើ n ហ្នឹងជួសកន្លែង n មកយើងមានបាន a ស្វ័យគុណ1លើ n កតាឲ្យកូសអីកូស phi លើ n បូក e sin phi លើ n ឬយើងអាចសរសេរថាស្វ័យគុណទី n នៃ z សំទោសរឹសទី n នៃ z ស្មើឲ្យរឹសទី n នៃ a គុណឲ្យកូសហើយតាមពិតទៅក្នុងនេះក្នុងករណីនេះគឺយើងអាចបូកពីការផាយណាបូកពីការផាយចូលទៅនឹង phi របស់យើងអញ្ចឹងយើងបានមិនយើងបានphi បូកពីការផាយចែក n បូក e sin phi បូកពីការផាយចែក n ហើយនឹងគឺជារឹសនៃចំនួន complex ទម្រង់ត្រីកោណមាត្រ